លោកម៉ែបងប្អូនយើងអរគ្នាបាទនេះជាការធ្វើដំណើរបាទតាមផ្លូវទៅលេងបាទអង្គរវត្តបងប្អូនយើងបាទធ្វើដំណើរតាមផ្លូវទៅលេងអង្គរវត្តបាទបងប្អូនយើងទស្សនាវីដេអូជាបន្តបាទសូមអរគុណ